ម៉ែឪក្តីបងប្អូនក្តីចង់ឲ្យបានកូននឹងរៀនពូកែសិស្សខ្លួនឯងហ្នឹងគឺចង់ធ្វើម៉េចឲ្យរៀនទៅវាឆាប់ចូលឆាប់ចេះឆាប់ចាំឆ្លាតវៃវៃប្រឡងបានពិន្ទុល្អអ្នកខ្លះមានដងពីកំណើតគេថារៀនឆាប់ចូលឆាប់ចេះឆាប់ចាំឆ្លាតនឹងចាត់ទុកថាគេមានបុណ្យទៅចុះប៉ុន្តែអ្នកខ្លះត្រូវការប្រឹងប្រែងទៅខលរៀនសូត្របច្ចុប្បន្នហ្នឹងឲ្យបានច្រើនទើបអាចបញ្ញាហ្នឹងវាលូតលាស់បានលឿនមិនអាចបដែតបដោយបានទេជារឿងការរៀនសូត្រជារឿងកិច្ចការងារតខ្លួនមួយហើយត្រូវការលើកទឹកចិត្តពីអ្នកដទៃហើយនឹងបរិស្ថានជុំវិញប៉ុន្តែកត្តាសំខាន់បំផុតនោះគឺថាការតាំងចិត្តខ្លួនឯងហើយនឹងមានបច្ចេកទេសរៀនឲ្យបានសមស្របឧបមាតែបើយើងរៀនមិនមែនរៀនមួយថ្ងៃយកចេះទាំងអស់ទេចំណេះមិនអាចរៀនយកម្ដងមួយថ្ងៃឬថាដល់ថ្ងៃប្រឡងហើយបានខំប្រឹងរៀនដាច់យប់មួយយប់ពីរយប់ហ្នឹងអាហ្នឹងរៀនអញ្ចឹងមិនប្រកែប្រមាណទេរៀនដែលល្អមួយគេក្នុងភាសាអង់គ្លេសហៅ self reward learning ឧបមាថាយើងកំណត់គោលការណ៍ខ្លួនឯងថាត្រូវអានសៀវភៅហ្នឹងឲ្យបាន5ទំព័របានឈប់កុំទម្លាប់ធ្វើបាបខ្លួនឯងដាក់ទុនកម្មថាអានសៀវភៅឬក៏រៀនមួយថ្ងៃហ្នឹងឲ្យ10ម៉ោងមកដើម្បីឲ្យចេះនឹងមិនអាចទេរៀនទៅយូរទៅអស់កម្លាំងខ្សែទៅអត់មានឆន្ទៈបោះចោលបានតែមួយថ្ងៃទេប៉ុន្តែរឿង self reward learning ហ្នឹងរបៀបគេរៀនគឺថាអានសៀវភៅ5ទំព័រហើយធ្វើលំហាត់គណិតមួយដោះស្រាយរូបមន្តរូបវិទ្យាមួយបានមួយហ្នឹងគឺថាយើងឲ្យរង្វាន់ខ្លួនឯងទៅហូបអីបន្តិចទៅស្ដាប់ចម្រៀងបន្តិចទៅដើរលេងបន្តិចទៅហាក់អ្នកណាចង់មើល Facebook បន្តិចកុំឲ្យវាចេះតែ Facebook ហ្នឹងញឹកញាប់ពេកអញ្ចឹងយើងកំណត់ពេលដើម្បីចូលទៅឆែកចូលទៅលេងអញ្ចឹងយើងមានគោលការណ៍ដល់ពេលរៀនបានឧទាហរណ៍ថា10នាទីហ្នឹងយើងមកយើងសប្បាយចិត្តហើយយើងផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងចំពោះជោគជ័យក្នុងការអានសៀវភៅឬក៏ធ្វើលំហាត់មួយហ្នឹងហើយហ្នឹងអាហ្នឹងយើងសប្បាយចិត្តណា10នាទីទៀតយើងរៀនទៀតទៅយើងឲ្យរង្វាន់ខ្លួនឯងទៀតចឹងទៅដល់អញ្ចឹងយើងមានកម្លាំងរហូតឧបមាដូចថាយើងប្រើទូរស័ព្ទអញ្ចឹងកាលណាវាអស់ថ្មយើងត្រូវឆាចថ្មបញ្ចូលថ្មបន្ថែមអញ្ចឹងវាប្រើបានយូរយើងមិនអាចប្រើឲ្យអស់លីងហ្មងហើយចាំមកដាក់បញ្ចូលថ្មវាអត់ល្អទេថ្មហ្នឹងវាឆាប់ខូចហើយយ៉ាងណាការរៀនសូត្រហ្នឹងក៏អញ្ចឹងដូចគ្នាហ្នឹងជាចំណុចមួយជាបច្ចេកទេសរៀនរកកន្លែងណារៀនឲ្យសមរម្យល្អមែនតើអ្នកខ្លះរៀនបើកទូរទស្សន៍ផងបើកវិទ្យុផងបើក Facebook ផង YouTube ផងបើកសៀវភៅផងអាហ្នឹងអ្នកខ្លះអាចរៀនតើអញ្ចឹងបានចូលប៉ុន្តែបើគិតពីចិត្តសាស្ត្រវិញគឺថាចិត្តរបស់យើងផ្ដោតទៅលើរបស់មួយក្នុងពេលតែមួយហ្នឹងមិនអាចផ្ដោតទៅលើរបស់2 3បានទេចឹងហើយបានអ្នកប្រាជ្ញធំដែលគេប្រកែកគេគិតគេរកអីឃើញដូចថា Steve Jobs ចាស់អ្នកបង្កើត iPhone ហ្នឹងដែលគាត់រកឃើញហ្នឹងមិនមែននៅកន្លែងអញញ៉ៃញុកបានរកឃើញទេគឺថាគាត់ជាអ្នកធ្វើសមាធិគាត់ធ្វើដំណើរទៅរៀនសមាធិនៅប្រទេសឥណ្ឌាទៀតណោះខ្ញុំគិតថាគាត់ទៅលើកជាឧទាហរណ៍ទេថាយល់ល្អគឺថាផ្ដោតអារម្មណ៍ទៅលើកិច្ចការងារណាមួយឲ្យច្បាស់លាស់កុំច្បោកច្បល់ខ្មែរយើងមានពាក្យមួយថាចាប់នេះចាប់នោះមិនឈ្មោះត្រង់ណាកាលណាយើងច្រើនពេកអារម្មណ៍វាមិនផ្ដោតមូលតែមួយរៀនហ្នឹងក៏ទៅពីទៅពីចឹងទៅហ្នឹងហើយរឿងរៀននេះវាត្រូវទម្លាប់ហើយស្រឡាញ់ចូលចិត្តរៀនសូត្រហ្នឹងរឿយទៅមិនអាចចាប់បខំបានទេម៉ែឪហ្នឹងក៏មានតួនាទី
ទម្លាប់កូនឲ្យចេះអានសភៅហ្នឹងតាំងពីទូចមកមួយឆ្នាំពីរឆ្នាំទិញសភៅរូបភាពអង្គុយបើកឲ្យកូនមើលអញ្ចឹងទៅកុំទម្លាប់ទិញអាថាសឌីសរឿងហ្នឹងមកចាក់ឲ្យមើលហើយដល់ពេលធំឡើងកូនខ្ជិលរៀនអាហ្នឹងយើងបន្ទោសតែកូនមួយយ៉ាងមិនបានទេយើងហ្នឹងក៏មានចូលរួមចំណែកក្នុងការជំរុញលើកទឹកចិត្តឲ្យកូនប៉ុន្តែពេលខ្លះម៉ែឪហ្នឹងបដ ாய் ហើយមិនទាំងដឹងខ្លួនផងឧទាហរណ៍ទៅជួនកាលទៅបដ ாய் ឲ្យកូនលេងហ្គេមច្រើនពេកតាំងពីទូចមកហើយដល់ពេលធំឡើងវាមិនចូលចិត្តរឿងលេងរឿងរៀនរឿងសូត្រអីហ្នឹងប្រហែលទេតាមអ្នកវិទ្យាសាស្ត្រកូនដែលលេងឬក៏អង្គុយនៅលើ screen មើល screen computer ឬក៏ iPad ទូរស័ព្ទច្រើនហ្នឹងមានបញ្ហាខួរក្បាលច្រើនណាស់ហើយគេមិនបណ្ដោយឲ្យកូននឹងមើលយូរច្រើនពេកទេពីព្រោះវាប៉ះពាល់ដល់ការលូតលាស់និងទំនាក់ទំនងសង្គមគេលើករឿងមួយខ្ញុំគណៈថាវាបែករឿងបន្តិចចានៅក្នុងហ្គេមក្មេងវាបាញ់គេវាសម្រាប់គេវាទាត់វាធាក់គេវាអត់មានអានោះវាគ្មានលឺស្រែកវងវាងអាយ៉ាអាយ៉ូឈឺអីណាទេហើយដល់អញ្ចឹងវាយល់ថាការវាយគេជារឿងធម្មតាពីព្រោះហ្គេមហ្នឹងគេ design គេរៀបចំមកដើម្បីឲ្យវាយគ្នាអញ្ចឹងហើយហ្នឹងគ្រោះថ្នាក់ដល់ពេលវាជួបក្មេងវាមែនតើវាវាយបដៅពីព្រោះក្មេងទូចហ្នឹងវាអត់ដឹងថាអ្វីល្អអ្វីអាក្រក់វាឃើញយើងជេរគ្នាវាអត់អាចវិនិច្ឆ័យមានសមត្ថភាពឲ្យតម្លៃថាជេរគ្នាខុសអត់ទេគឺថាជេរគ្នាត្រូវដេញធាក់គ្នាត្រូវវាយគ្នាត្រូវហើយនឹងគ្រោះថ្នាក់មែនទែនដល់ខួរក្បាលរបស់ក្មេងហើយដែលឪពុកម្ដាយនឹងគួរគិតពិចារណារើសយករបស់ណាដែលគួរឲ្យកូនលេងមានរឿងច្រើនតាក់ទងនឹងរឿងហ្នឹងប៉ុន្តែមិនលើកមកក្នុងពេលនេះទេរឿងវិធីសាស្ត្ររៀនសូត្រឲ្យបានពូកែទៅដល់សាលារៀនចាំបាច់កូនសិស្សដែលពូកែត្រូវអង្គុយនៅមុខទៅដល់មុខចូលថ្នាក់ដំបូងរកកន្លែងណាដែលអង្គុយមើលគ្រូបានមើលក្តារខៀនឃើញចំណុចមួយគឺថាយើងស្ដាប់ឮល្អបើយើងងុយដេកក៏មិនហ៊ានដេកនៅមុខគ្រូនឹងដែរហើយត្រូវតែបដោតអារម្មណ៍ហ្នឹងមិនអាចល្វើល្វាមិនអ្នកអង្គុយនៅក្រោយមានឱកាសនឹងនិយាយលេងចាក់ចកេះទៅខ្សឹបខ្សៀវចឹងទៅអ្នកនៅមុខអត់ទេហើយបើបាត់មុខគ្រូអាចចំណាំមុខសួររហើយដល់អញ្ចឹងមិនងាយឈប់បានទេនឹងរឿងសំខាន់មែនតើដែលអ្នកសិក្សាហ្នឹងគួរពិចារណាមួយទៀតរឿងស្ដាប់ដោយយកចិត្តទុកដាក់ហើយដែលយកចិត្តទុកដាក់បានគឺថាព្យាយាមកត់ចំណុចដែលខ្លួនឯងចង់សួរឬក៏លោកគ្រូប្រាប់ហ្នឹងកុំទុកចិត្តខួរក្បាលយើងព្រោះខួរក្បាលយើងមិនចាំមិនយូរទេតាមការស្រាវជ្រាវមកគឺថាអ្នកខួរក្បាលយើងនឹងចាំមួយថ្ងៃហ្នឹងសឹងតែភ្លេចអាព័ត៌មានហ្នឹងអស់ហើយអញ្ចឹងដែលយើងសរសេរហ្នឹងអាសៀង take note ហ្នឹងធ្វើឲ្យយើងចាំម្ដងមួយរយៈពេលយប់ហ្នឹងទៅដល់ផ្ទះវិញត្រូវបើកមើល note ហ្នឹងឡើងវិញ review ឡើងវិញយើងចាំម្ដងទៀតព្រលឹមឡើងបើកមើលម្ដងទៀតចាំម្ដងទៀតអញ្ចឹងព័ត៌មានហ្នឹងវាច្រើនដងទៅឧបមាដូចថាយើងយកឯកសារ copy กระดาษ1000ស្លឹកกระดาษតែមួយទេអញ្ចឹងដាក់នៅក្នុងមួយបន្ទប់អញ្ចឹងយើងមានឱកាសយកกระดาษហ្នឹងបានមកវិញងាយពីព្រោះវាមានច្រើនប៉ុន្តែឧបមាថាបើយើងយកกระดาษមួយស្លឹកទៅដាក់ក្នុងមួយបន្ទប់ឯកសារហ្នឹងវាពិបាកដើររកណាស់យ៉ាងណាព័ត៌មានដែលហូរចូលទៅក្នុងខួរក្បាលហ្នឹងបើចូលទៅតែម្ដងហើយអត់មានដែលបើកមើល review ឡើងវិញទេអត់បាន take note អត់បានយកមកមើលយប់នឹងអត់បានមើលព្រលឹមឡើងអត់បានមើលស្អែកទេភ្លេចចេះព័ត៌មានហ្នឹងចំណេះដឹងហ្នឹងភ្លេចចេះមិនប្រកែទេអញ្ចឹងចាំបាច់ត្រូវតែ take note ជារឿងសំខាន់ហើយដើម្បី take note បានត្រូវតែស្ដាប់គ្រូដោយយកចិត្តទុកដាក់នឹងឯងបើមិនស្ដាប់រវល់តែកេះកោសរវល់តែបដែតអារម្មណ៍រវល់តែបើកទូរស័ព្ទចុច Facebook រវល់តែ text message រវល់តែ chat អានឹងមិនប្រកែទេអ្នកខ្លះខ្លាច
ខាតទៅរៀនបដាលេង Facebook បដាហ្នឹងខកខ្លួនធំគឺថាចំណាយពេលវេលាជីវិតហ្នឹងមិនអត់បានប្រយោជន៍តែម្ដងមានន័យថាទម្លាប់ខ្លួនឲ្យធ្វើការងារមិនច្បាស់លាស់ហ្នឹងតាំងពីសិស្សរហូតដល់ធ្វើការងារឲ្យក្រុមហ៊ុនគេរហូតដល់ធ្វើការងារខ្លួនឯងក៏មិនបានជោគជ័យដែរដោយសារទម្លាប់ចាប់នេះចាប់នោះមិនឈ្មោះត្រង់ណាហ្នឹងមួយទៀតតកតងនឹងរឿងការរៀនពូកែហ្នឹងគឺកុំមើលងាយគ្រូពេលចូលមកដល់ក្នុងថ្នាក់ភ្លាមខ្ញុំគិតថាគ្រូនេះមិនដឹងមកពីណាក្មេងទេពេលមើលទៅមិនចេះទេមិនកើតទេអញរៀនជាមួយទេតែកាលណាយើងមានគំនិតមើលងាយគ្រូអញ្ចឹងយើងអត់មានចំណងចង់បានចំណេះដឹងពីគាត់ទេអញ្ចឹងហាក់ដូចថាយើងបិទទ្វារមកដាក់បិទទ្វារធ្វើមិនមានចំណេះដឹងចូលបានហ្នឹងចំណុចមួយកុំមើលងាយគ្រូគាត់ចាស់ពេកគាត់មិនកើតទេគាត់មករៀននៅស្រុកខ្មែរអូគាត់នោះបានល្អជាងយើងមិនត្រូវមានគំនិតមើលងាយគ្រូអញ្ចឹងទេពីព្រោះយើងមិនទាន់បានរៀនជាមួយគាត់នៅឡើយគាត់មានចំណុចពិសេសណាមួយដែលយើងអាចរៀនពីគាត់បានណាចំណុចទី2កុំមើលងាយមេរៀនកុំថាមេរៀនហ្នឹងវាស្រួលណាស់ទៅរៀនទៅអីរៀនភាសាខ្មែរនឹងសិលធម៌នឹងមិនបាច់រៀនក៏អញយល់ដែរក៏ថារៀនប្រវត្តិសាស្ត្រហ្នឹងអញស្ដាប់ផ្ទះមិនឈ្នះចាំបាច់មករៀនមួយគ្រូទៅអីអញ្ចឹងមើលងាយចំណេះដឹងហ្នឹងដល់ពេលមើលងាយមេរៀនទៅយើងអត់បានផ្ដោតយកចិត្តទុកដាក់ដើម្បីរៀនឲ្យអស់ពីដៃពីជើងទេពីព្រោះការរៀនហ្នឹងយើងចេះមួយយ៉ាងហើយប៉ុន្តែកាលណាយើងយកចិត្តទុកដាក់រៀនស្រាវជ្រាវបន្ថែមទៅរឿងយើងរឹតតែចេះថែមទៀតអញ្ចឹងកុំមើលងាយមេរៀនជារឿងទី2ចំណុចមួយទៀតកុំមើលងាយខ្លួនឯងកុំទម្លាប់មើលងាយខ្លួនឯងអង់គ្លេសហៅ self fulfilling prophecy ទម្លាប់ទាយដាក់ទំនាយខ្លួនឯងអញកើតទេមើលទៅអញធ្លាក់ឲ្យកណិតមិនចេះទេគីមីមិនកើតទេមើលទៅថ្នាក់មហាវិទ្យាល័យអញ algebra statistics អីស្ថិតិអញរៀនមិនកើតទេគូក្បាលអញអន់ណាអញអន់នឹងពីកំណើតមកដល់ពេលយើងមើលងាយខ្លួនឯងចឹងទៅវាអស់ចិត្តអស់ទឹកចិត្តមិនលែងមានចំណងចង់រៀនចង់ចេះទេវានៅឃើញតែអញមិនកើតទេអញខ្មេះទេអញធ្លាក់ឲ្យដល់យើងមើលងាយខ្លួនឯងទៅវាធ្វើឲ្យកម្រិតជោគវាសនាហ្នឹងគេមិនឲ្យមើលងាយខ្លួនឯងតែថាត្រូវទាយខ្លួនឯងត្រូវទាយឲ្យខ្ពស់ដែរមានខ្មែរយើងមានពាក្យថាគ្រូទាយម្ដាយថាគ្រូដែលបង្រៀនយើងហ្នឹងគាត់អាចនឹងដឹងពីលទ្ធផលក្នុងអនាគតបិទថាមិនច្បាស់ក៏ដោយប៉ុន្តែគាត់ទាយច្រើនតែអាចត្រូវម្ដាយក៏អញ្ចឹងដូចគ្នាចិញ្ចឹមកូនតាំងពីក្នុងផ្ទៃរហូតដល់10 20ឆ្នាំគាត់មើលកូនទៅគាត់ដឹងគាត់ទាយប៉ុន្តែបើទាយសូមឲ្យទាយខ្ពស់ចាស់មានញោមគ្រួសារញោមម្នាក់នោះគាត់តាមជីវិតគាត់មិនដែលចេះទាយកូនជេរកូនអាមឹងហែងអីទេគាត់ថាបិទថាទប់មិនបានត្រូវជេរត្រូវថាឲ្យកូនជេរខ្ពស់ហ្មងជេរឯកដំលោកជំទាវអីចឹងទៅហ្នឹងជាទម្លាប់មួយល្អរឿងចំណុចនេះខ្ញុំក្រាបត្រឡប់មកវិញថារឿងការដាក់ទំនាយខ្លួនឯងនេះកុំឲ្យសោះកុំមើលងាយខ្លួនឯងសោះគូក្បាលប្រពន្ធត្រឡោកដូចគ្នាទេគាត់នឹងថាវាចំណាយពេលតិចច្រើនមានដងពិសេសជាងគ្នាប៉ុណ្ណាប៉ុន្តែយើងត្រូវប្រឹងប្រែងអាហ្នឹងជាចំណុចមួយហើយចំណុចមួយដែរយើងធ្លាប់បានលើកមកពីមុនម្ដងគឺថាចូលទៅផ្ដោតវិចិត្រទុកដាក់ពីព្រោះអ្នកខ្លះចូលទៅតែខ្លួនណាថាអារម្មណ៍នោះណាកោះពេជ្រណាផ្សារអ៊ីអនណាទៅលេងគិរីរំណាហើយរវល់ជជែកគ្នាជីចោចបាត់បង់ឱកាសក្នុងការសិក្សារៀនសូត្រនឹងទៅហើយដល់អញ្ចឹងពេលវេលាដែលចំណាយទៅសាលាហ្នឹងអត់បានប្រយោជន៍ថាវិការទឹកចិត្តឪពុកម្ដាយខំទាំងប្រមាណហ្នឹងអត់បានជាសាច់ការអីសម្រាប់ខ្លួនឯងហ្នឹងជាពិសេសហើយសម្រាប់ឪពុកម្ដាយហ្នឹងបន្ទាប់បន្សំព្រោះរៀនចេះដឹងទៅមិនម៉ែឪយកទៅប្រើដើម្បីគាត់ចិញ្ចឹមជីវិតណាយើងខ្លួនឯងហ្នឹងអ្នកប្រឹងប្រែងដើម្បីចិញ្ចឹមជីវិតខ្លួនយើងអាហ្នឹងសំខាន់ដែលយើងត្រូវយកចិត្តទុកដាក់ទាំងអស់គ្នាអ្នករៀនហ្នឹងអង្គរបស់បណ្ឌិតហ្នឹងមាន6តាមដែលយើងធ្លាប់ដឹងមកមាន4មានសុចិពលិប៉ុន្តែក្នុង
លោកអ្នកប្រាជ្ញលោកមានបន្ថែម2ទៀតដែលជាអង្គរបស់អ្នកប្រាជ្ញហ្នឹងតែនិយាយថាសុតៈទេថាស្ដាប់ដែលយកចិត្តទុកដាក់ទៅថ្នាក់ហ្នឹងបើបដិបដោយចិត្តឲ្យរវើរវាយទៅកន្លែងផ្សេងមិនបានចំណេះច្រើនទេហើយធ្វើឲ្យមានវិបដិសារីស្ដាយក្រោយខាតពេលវេលាអត់បានអ្វីដែលថាចំណាយពេលវេលាទៅនឹងឲ្យបានសមប្រកបហ្នឹងមិនបានទេហើយយកមកគិតពិចារណាថ្លឹងថ្លែងជាមួយនឹងអ្វីដែលខ្លួនឯងចេះហើយចំណេះដែលលោកគ្រូផ្ដល់ឲ្យហ្នឹងតើវាត្រឹមត្រូវវាសមរម្យឬក៏អត់អាហ្នឹងគេហៅថាចេះឬក៏ចិន្ទនៈហ្នឹងហើយសួរពោឬក៏ថាបច្ចនៈមានចម្ងល់ឆ្ងល់ចំណុចណាកុំមានការអៀនខ្មាស់កុំខ្លាចគេថាឯងអន់ហ្នឹងអញ្ចឹងខ្ជិលបដ ாய் អត់សួរបដ ாய் ខ្លាចគេថាយើងអន់ដល់ពេលខ្លាចគេថាយើងអន់បដ ாய் ពីព្រោះយើងអត់បានចេះកន្លែងដែលយើងឆ្ងល់យើងចង់ដឹងហ្នឹងសួរមិនមែនបំណងដើម្បីថាចាញ់ផ្ចាចង់ឲ្យគ្រូបាក់មុខបាក់អីទេគេថាសួរដោយបំណងចង់ចេះចង់ដឹងពិតប្រាកដរឿងសួរនេះមិនចាំបាច់តែគ្រូទេមិត្តភ័ក្តិរបស់យើងដែលចេះជាងយើងចម្ងល់ឆ្ងល់ទៅណាគុំគិតថាកែលុះសួរទៅគេថាយើងអន់កុំគិតអញ្ចឹងយើងព្យាយាមចូលទៅចិត្តអ្នកចេះទើបអាចខ្លាយខ្លួនយើងហ្នឹងទៅជាអ្នកចេះអ្នកដឹងបានហើយរៀនសូត្រពីគេរៀនសូត្រកន្លែងណាត្រូវស្ដាប់គេដែលយកចិត្តទុកដាក់ពីព្រោះមនុស្សយើងហ្នឹងព្យាយាមពេលខ្លះមិនសូវចង់ស្ដាប់អ្នកដទៃទេនឹកឃើញតែខ្លួនឯងចេះដែរអញ្ចឹងignore មិនយកចិត្តទុកដាក់ហើយដល់អញ្ចឹងអ្វីដែលត្រូវចេះហ្នឹងធ្វើឲ្យបាត់បង់ឱកាសទៅព្រោះគ្រូបង្រៀនជួនកាលគ្រូបង្រៀនម្ដងហ្នឹងមិនងាយត្រឡប់មកនិយាយកន្លែងហ្នឹងវិញទេហើយដល់ពេលត្រូវយើងអត់បានយកចិត្តទុកដាក់ហើយភ្លេចទៅទៀតដល់ភ្លេចទៅពិបាកមកសួរគ្រូមិនដឹងសួរថងណាអញ្ចឹងចំណាយពេលរៀនធ្វើសមាធិនៅពេលរៀនហ្នឹងឲ្យបានច្បាស់លាស់សមាធិហ្នឹងធ្វើឲ្យយើងមានចិត្តរឹងមាំនឹងណោហើយប្រមូលចំណេះដឹងហ្នឹងបានលឿនហើយបានពិតប្រាកដហើយពេលវេលាហ្នឹងមានប្រយោជន៍អញ្ចឹងមានស្ដាប់មានគិតពិចារណាមានសួរបើឆ្ងល់សួរទាំងគ្រូសួរទាំងមិត្តភ័ក្តិហើយកត់ត្រាទុកជារឿងមួយសំខាន់ណាស់យើងធ្លាប់ដឹងមកធ្លាប់និយាយម្ដងហើយចំណុចមួយទៀតដែលធ្វើឲ្យចំណេះដឹងរបស់យើងកាន់តែខ្ពង់ខ្ពស់កាន់តែរឹងមាំហើយធ្វើឲ្យចាំបានយូរគឺយើងបង្រៀនអ្នកដទៃជាមិត្តភ័ក្តិកំណាញ់ចំណេះកុំខ្លាចគេចេះជាងយើងវិធីសាស្ត្រហ្នឹងយើងចេះហើយយើងបង្រៀនអ្នកដទៃហ្នឹងធ្វើឲ្យចំណេះហ្នឹងរឹងមាំណាស់ពីព្រោះដើម្បីបង្រៀនគេបានចាំបាច់ណាស់យើងត្រូវយល់ពីមេរៀនហ្នឹងឲ្យច្បាស់លាស់ជាដំបូងអាហ្នឹងចេះមួយចេះហើយចេះចំណេះដឹងរបស់គ្រូហ្នឹងចេះពិតប្រាកដចេះខ្លាំងជាងសិស្សពីព្រោះត្រូវបង្រៀនគេចំណុចទី2កាលណាយើងយកទៅបង្រៀនគ្រូហ្នឹងត្រូវច្នៃរបៀបនិយាយធ្វើម៉េចដើម្បីឲ្យសិស្សហ្នឹងទទួលបានអញ្ចឹងយកចំណេះហ្នឹងមកប្រើប្រាស់ម្ដងទៀតវាឧបមាដូចជាថាជ័រកស៊ូអញ្ចឹងយើងចាក់ពីដើមមកវាដូចថាជ័រកស៊ូអញ្ចឹងវាអត់ទាន់ប្រើប្រាស់អីបានទេអាហ្នឹងដូចជាចំណេះដឹងដែលបានទាំងដុលពីគ្រូពីសភៅមកអញ្ចឹងហើយអ្នកដែលយកទៅបង្រៀនហ្នឹងណាដូចជាអ្នកយកជ័រកស៊ូហ្នឹងទៅច្នៃធ្វើជាស្បែកជើងធ្វើជាកាបូបយួរធ្វើជាខោអាវអីអញ្ចឹងទៅអាហ្នឹងគ្រូហ្នឹងបានចំណេះដឹងពេលយកមកពីសភៅហើយដល់ពេលយកមកច្នៃធ្វើម៉េចនិយាយឲ្យគេតាក់ទាញឲ្យគេចាប់អារម្មណ៍គេចង់ស្ដាប់ចង់រៀនហ្នឹងគ្រូហ្នឹងគឺថាប្រកែមែនតើបើចង់ចេះមុខអីឲ្យច្បាស់រៀនមុខនឹងហើយធ្វើជាគ្រូបង្រៀនហើយមិនបាច់ទៅធ្វើគ្រូបង្រៀនមួយថ្នាក់ទេមិត្តភ័ក្តិណាដែលអន់ហ្នឹងបង្រៀនគេសួរទៅកុំខ្ជិលបង្រៀនកុំអាងខ្លួនឯងប្រកែកទឿមិនប្រាប់គេសួរមិនឆ្លើយអាហ្នឹងចំណុចហ្នឹងចំណុចមិនល្អទេសម្រាប់អ្នកចេះដឹងចរិតហ្នឹងចរិតមិនទាន់ល្អសម្រាប់អ្នកចេះដឹងទេគេសួរឆ្លើយហើយសប្បាយចិត្តនឹងជួយឲ្យគេបានចេះដឹងហើយបើគេបានបន្ទូលល្អរឹតតែល្អតិចពីព្រោះគ្រូយើងជាគ្រូបកែទៅកោសិស្សហ្នឹងបានសិស្សបានបន្ទូលល្អហើយល្អជាងយើងទៅគឺរឹតតែល្អដែរនេះចំណុចមួយ
ចំណុចមួយទៀតគឺរឿងយកមកវិភាគបន្ថែមឬក៏យើងហៅថាវិហ្នឹងគឺវិនិច្ឆ័យគឺជួនកាលគ្រូមិនមែនត្រូវទាំងអស់ទេយកមកវិភាគមកយកមកសិក្សាស្រាវជ្រាវបន្ថែមអានទៅនេះបន្ថែមហើយដឹងថាវាមិនសមមិនទំនងហើយអាចជួបជាមួយគ្រូដើម្បីពិភាក្សាជៀសវាងបំបាក់មុខគ្រូយើងអាចមានពេលឱកាសជួបគ្រូស្ងាត់ចឹងទៅឬក៏ថាសួរសំណួរណាដើម្បីឲ្យគ្រូនឹងវិភាគវាយតម្លៃលើមេរៀនរបស់ខ្លួនគាត់ឡើងវិញហើយនឹងសិស្សផ្កាយតែណាសិស្សដែលថាមានគេហៅ critical thinking ខ្ពស់គិតពិចារណាហ្នឹងបានជ្រៅជ្រះទើបអាចដឹងចំណុចខ្វះខាតរបស់គ្រូហ្នឹងអញ្ចឹងយើងព្យាយាមប្រតិបត្តិយើងនឹងបានខ្លាចជាអ្នកចេះដឹងហើយចេះដឹងពិតប្រាកដទៀតបញ្ហាទម្លាប់របស់អ្នករៀនតើទម្លាប់យ៉ាងម៉េចដើម្បីរៀនប្រកែហ្នឹងពីព្រោះរៀនប្រកែវាមិនមែនចេះតែស្រាប់ទៅរៀនទៅប្រកែតែម្ដងទេជៀសវាងតែថាអ្នកនឹងមានដងពីកំណើតឆ្លាតវាងពីកំណើតប៉ុន្តែយើងមនុស្សធម្មតាហ្នឹងក៏អាចអភិវឌ្ឍខ្លួនឯងឲ្យរៀនឆាប់ចាំដែរដោយសារការមានទម្លាប់ល្អជាប្រចាំទី1គឺថាញ៉ាំទឹកឲ្យបានច្រើននៅក្នុងខ្លួនរបស់យើងនេះតាមក្បួនវិទ្យាសាស្ត្ររហូតដល់ 80% ដែលផ្សំដោយទឹកអញ្ចឹងសារធាតុទឹកជារឿងចាំបាច់ពីព្រោះវាធ្វើឲ្យយើងស្រស់ស្រាយខួរក្បាលទឹកគ្រប់គ្រាន់ស្បែកយើងក៏ស្រស់ថ្លាហើយជួយពង្រៀនកាពះហើយជួយឈាមឲ្យរត់បានល្អជារឿងសំខាន់ណាស់ដើម្បីឲ្យសារពាង្គកាយមានសុខភាពល្អជំរុញឲ្យកម្លាំងចិត្តស្មារតីនឹងក៏រឹងមាំទី2រឿងគេងឲ្យបានគ្រប់គ្រាន់កុំបដែតបដោយឲ្យនៅយូរពេកអ្នកខ្លះបដោយខ្លួនលេង Facebook មើល YouTube មើលរឿងម៉ោង3ម៉ោង4ម៉ោង2ម៉ោង3ឬក៏ពាក់កណ្ដាលធាតុហ្នឹងវាប្រឆាំងនឹងច្បាប់ធម្មជាតិដែលពេលយប់គេត្រូវឲ្យយើងសម្រាកពេលថ្ងៃគេឲ្យយើងធ្វើការហើយបើល្អអាចសម្រាកពេលថ្ងៃបាន15នាទីឬក៏20នាទីជារឿងមួយល្អបំផុតដែលគេធ្វើការសិក្សាស្រាវជ្រាវនៅសហរដ្ឋអាមេរិកគេថាអ្នកដែលគេងថ្ងៃក្នុងមួយរយៈពេលតូចហ្នឹងអាចជួយឲ្យមនុស្សនឹងមានកម្លាំងទាំងកម្លាំងកាយទាំងកម្លាំងបញ្ញាដើម្បីបំពេញការងារបានច្រើនអ្នកនឹងបំពេញការងារបានច្រើនអង់គ្លេសហៅ productivity ផលិតផលនឹងវាបានខ្ពស់ដោយសារការគេងបានគ្រប់គ្រាន់នឹងឯងជាធម្មតាគេង8ម៉ោងកុំគិតថាយើងខ្លួនយើងចាស់យើងធំទៅយើងគេងតិចជារឿងត្រឹមត្រូវមិនល្អទេគេទើបតែរកឃើញថាអ្នកដែលធ្វើការងារកាន់តែច្រើនត្រូវការសម្រាកដដែល8ទៅ9ម៉ោងក្នុងមួយថ្ងៃដដែលមិនអាចយកមកធ្វើការងារឲ្យហួសកម្លាំងបានទេពីព្រោះវាប៉ះពាល់ដល់សុខភាពផ្លូវកាយផងវាប៉ះពាល់ដល់សមត្ថភាពនៃការគិតផងចំណុចមួយទៀតដែលជារឿងសំខាន់មិនអាចខ្វះបានអ្នកដែលរៀនពូកែគឺត្រូវហូបអាហារពេលព្រឹកបើបដាត់បដោយឲ្យខ្លួនឯងមិនបរិភោគអាហារពេលព្រឹកទេរៀនមិនពូកែទេនៅសហរដ្ឋអាមេរិកគេធ្វើការស្រាវជ្រាវដោយឲ្យសិស្សមួយក្រុមបរិភោគអាហារពេលព្រឹកសិស្សមួយក្រុមទៀតមិនបាច់បរិភោគអាហារពេលព្រឹកទេមករៀនហើយឃើញលទ្ធផលនៃការសិក្សាស្រាវជ្រាវបង្ហាញថាអ្នកដែលបរិភោគអាហារពេលព្រឹកមានការសិក្សារៀនសូត្រនឹងលូតលាស់លឿនជាងអ្នកដែលមិនបានបរិភោគអាហារពេលព្រឹកសឹងតែ 50% ជារឿងសំខាន់ណាស់ពីព្រោះយើងគិតទៅថាយើងអត់បាយតាំងពីល្ងាចមកយប់ហើយស្រាប់តែដល់ពេលយើងអត់បានបរិភោគពេលព្រឹកតាំងថាពេលល្ងាចមកបរិភោគម៉ោង7ដល់ម៉ោង7ព្រឹកវិញវា2 10ម៉ោងហើយយើងទៅរៀនអត់បរិភោគអាហារពេលព្រឹកម៉ោង11ទៅទៀតវាចូល7 8 10ម៉ោងជារឿងមួយយូរមែនតើអញ្ចឹងបានជាអាហារពេលព្រឹកហ្នឹងនៅប្រទេសខ្លះជាអាហារធំជាងគេក្នុងចំណោមអាហារទាំង3ពេលនៅអឺរ៉ុបគេចាត់ទុកថាអាហារពេលព្រឹកហ្នឹងជាអាហារសំខាន់អញ្ចឹងបើមិនបានអីទេយើងក៏ត្រូវមានអីទ្រាប់កាពះដែរពីព្រោះវាត្រូវការកម្លាំងផលិតចេញមក
សារជាតិចេញពីអាហារហ្នឹងមកជួយខួរក្បាលឲ្យខួរក្បាលហ្នឹងវារត់បានល្អឲ្យគិតនឹងបានលឿនហើយល្វីសល្វៀងក្នុងការសាកសួរឬក៏គិតពិចារណាផ្សេងៗហ្នឹងជាចំណុចមួយដែលត្រូវពិចារណាដែរមួយចំណុចទៀតដែលសំខាន់ហើយវាអាចប៉ះពាល់ដល់សុខភាពផ្លូវកាយហើយវាដល់កាលណាឈឺហើយយើងរៀនកុំកើតទី2ចំណុចមួយទៀតគឺរឿងហូបអាហារឲ្យទៀងពេលវេលាកុំទៅពីកុំដាច់បាយខ្លះហូបខ្លះមិនហូបខ្លះពេលព្រឹកទៅហូបខ្លះទៅមិនហូបខ្លះទៅពេលខ្លះពេលថ្ងៃម៉ោង 2:10 ខ្លះទៅម៉ោង 1 ខ្លះទៅម៉ោង 2 ខ្លះទៅកាលណាហូបមិនទៀងទាត់វាធ្វើឲ្យប្រព័ន្ធសារពាង្គកាយយើងហ្នឹងមិនទម្លាប់នឹងសកម្មភាពយើងជាប្រចាំតែកាលណាមិនទម្លាប់វាដូរអត់ទាន់ទេពីព្រោះសារពាង្គកាយយើងក៏វាជាធម្មជាតិដែរអញ្ចឹងយើងមិនអាចផ្លាស់ប្ដូរទៅប្រទេសទៅប្រដាបានទេវាឧបមាដូចថាយើងធ្លាប់នៅស្រុកក្តៅស្រុកខ្មែរអញ្ចឹងដល់ទីយើងនៅទៅអាមេរិកវាស្រុកវាត្រជាក់វាពិបាកនៅណាវាពិបាកទ្រាំណាយ៉ាងណាការបរិភោគអាហារនោះត្រូវទម្លាប់ហូបឲ្យបានទៀងពេលទៀងវេលាបើមិនអញ្ចឹងទេយើងមានជំងឺវាខ្សោយប្រព័ន្ធប្រសាទក្នុងការគិតពិចារណាខ្សោយទាំងផ្លូវកាយខ្សោយទាំងកម្លាំងបញ្ញាចំណុចសំខាន់បន្តទៀតហើយជារឿងសុខភាពយូរអង្វែងគឺរឿងការហាត់ប្រាណមនុស្សភាគច្រើនណាស់កូនខ្មែរយើងអ្នកខ្លះបានហាត់ប្រាណអ្នកខ្លះមិនសូវជាចិត្តទុកដាក់ក្នុងការហាត់ប្រាណវាទៅជារឿងខ្ជិលទៅជារឿងថាអង្គុយមើលទូរឆែក Facebook ឬក៏ថាដេកសម្រានជារឿងមួយល្អប៉ុន្តែជារឿងមួយគ្រោះថ្នាក់ធំបំផុតគឺសម្រាប់សុខភាពខ្លួនឯងយូរអង្វែងនឹងតែម្ដងប៉ុន្តែបើយើងទម្លាប់ដើរហាត់ប្រាណក្នុងមួយថ្ងៃ30នាទីធ្វើអីក៏បានដែរទៅជារឿងដើរនៅ BBC ខ្ញុំគណៈបានអានអត្ថបទមួយគេថាកីឡាដែលល្អបំផុតហើយគ្មានចំណាយអីបន្តិចសោះគ្រាន់តែចំណាយពេលគឺការដើរហើយកន្លះម៉ោងក្នុងមួយថ្ងៃធ្វើឲ្យយើងនឹងជួយព្យាបាលជំងឺ stress ជាពិសេសអ្នកដែលធ្វើការងារច្រើនត្រូវការហាត់ប្រាណព្រោះការហាត់ប្រាណហ្នឹងវាចលនាសាច់ដុំហើយធ្វើឲ្យសរសៃរបស់ខួរក្បាលហើយកាត់បន្ថយជំងឺ stress កាត់បន្ថយជំងឺគាំងបេះដូងកាត់បន្ថយជំងឺឡើងឈាមកាត់បន្ថយជំងឺ stroke ទៀតហើយហ្នឹងជារឿងមួយសំខាន់ហើយសំខាន់មួយទៀតអ្នកដែលហាត់ប្រាណជាប្រចាំហ្នឹងធ្វើឲ្យបាត់បង់ឱកាសក្នុងការកើតមហារីកច្រើនមែនតើអញ្ចឹងបានជាយើងត្រូវពិចារណាទាំងអស់គ្នានៅស្រុកខ្មែរកាលពី10ឆ្នាំជាងមុនក្រាងអូស្ត្រាលីបានធ្វើការស្រាវជ្រាវទៅហេតុអីបានជាខ្មែរយើងនឹងមានអាយុខ្លីម្ល៉េះពីព្រោះបើប្រៀបធៀបនឹងកម្រិតអាយុនៅលើពិភពលោកនេះប្រទេសជប៉ុនមានអាយុច្រើនអាយុ80ជាអាយុជាមធ្យមណាស្រុកខ្មែរយើងកាលពី20ឆ្នាំមុនអាយុមិនគួរឲ្យជឿសោះប្រុសរស់នៅបានតែ50ឆ្នាំហើយស្រីអាចរស់នៅវែងជាងនឹងបន្តិចគឺ55ឆ្នាំហើយគេឆ្ងល់ថាហេតុអីបានជាខ្មែរយើងមានអាយុខ្លីម្ល៉េះហើយកត្តា3ដែលនាំឲ្យខ្មែរយើងមានអាយុខ្លីគឺកត្តាទី1កត្តាម្ហូបអាហារមិនល្អការព្យាបាលសុខភាពនឹងមិនល្អជារឿងមួយធំណាស់តែកាលណាហូបមិនល្អវានាំឲ្យប៉ះពាល់សុខភាពហើយដល់អញ្ចឹងប្រព័ន្ធសេវាកម្មសុខភាពមិនល្អធ្វើឲ្យឆាប់ឈឺឆាប់ចាស់ហើយឆាប់ស្លាប់តែម្ដងហើយយើងមើលចុះរឿងអាហារសុខខ្មែរយើងសពថ្ងៃយើងហូបទៅពីហូបលីហាលហូបខ្ចៅហូបរបស់ត្រាំហូបជាតិគីមីនៅក្នុងបន្លែសពគ្រប់បែបយ៉ាងទាំងអស់ហើយហូបអត់មានប្រមាណហើយហូបគ្មានចេះស្គាល់ថាម្ហូបណាគួរហូបម្ហូបណាមិនគួរហូបដល់ពេលហូបទៅទៅធ្វើឲ្យយើងឈឺតែកាលណាឈឺវាបាត់បង់កម្លាំងពលំផ្លូវកាយហើយនាំឲ្យបាត់បង់កម្លាំងពលំផ្លូវចិត្តទៅទៀតហើយនឹងសតិបញ្ញាក៏ខ្សោយទៅតាមនឹងដែរហ្នឹងចំណុចទី1ដែលនាំឲ្យមានអាយុខ្លីគឺបញ្ហាបរិភោគអាហារនិងអនាម័យហើយនឹងបញ្ហាសុខភាពហ្នឹងចំណុចទី2គឺដោយសារយើងមិនសូវហាត់ប្រាណដែលគេរកឃើញគឺថាមនុស្សយើងនឹងទៅតែឥឡូវទេ10ឆ្នាំក្រោយនេះទេដែលមនុស្ស
ចាប់ផ្ដើមនឹករលឹកថាយើងត្រូវហាត់ប្រាណត្រូវដើរត្រូវទៅរួមត្រូវទៅអីជារឿងមួយល្អដែលនាំឲ្យមាន body movement គឺថាហត្ថពលកម្មហ្នឹងនាំឲ្យយើងចលនាឈាមក៏ល្អចលនាខួរក្បាលវាធ្វើឲ្យស្រស់ស្រាយបែកញើសចេញជាតិពុលឲ្យទាំងអស់ហ្នឹងហើយធ្វើឲ្យសុខភាពល្អនិងអាយុវែងរឿងសំខាន់ឲ្យកាត់បង់ stress ទៀតចំណុចទី3ដែលនាំឲ្យយើងអាយុខ្លីដែរតាំងពីរកឃើញគឺយើងស្មុគស្មាញពិបាកចិត្តច្រើនមិនចេះគិតនឹងឯងខ្ញុំថាផ្នែកភាពនឹងយកពេលណាមួយដើម្បីនិយាយពីរឿងការរៀបចំការគិតឲ្យបានសមរម្យដើម្បីឲ្យមានសុខភាពផ្លូវកាយផងមានសុខភាពល្អផ្លូវចិត្តផងរឿងចំណុច3ហ្នឹងប៉ុន្តែតកតងចំណុចនេះគឺថាហាត់ប្រាណបើមិនហាត់ប្រាណជារឿងគ្រោះថ្នាក់រឿងអ្នករៀនត្រូវតែតាំងចិត្តចំណុចបន្ទាប់ហ្នឹងបន្ទាប់ពីទំនៀមទម្លាប់យើងធ្វើជាប្រចាំហើយត្រូវតែតាំងចិត្តថាមករៀនឲ្យបានជានិច្ចកាលហ្មងត្រូវចាត់ទុកថាការរៀនជារឿងចាំបាច់ហើយសឹងតែមិនអាចខាតបានវាហាក់ដូចជាថាគេងយើងមិនអាចគេងមិនអាចអត់គេងមួយយប់បានវាបើអត់ទៅវាពិបាកណាស់យ៉ាងណាត្រូវតាំងចិត្តថាសាលារៀនគឺជាកន្លែងសំខាន់មិនអាចខ្វះបានតាំងចិត្តមាន commitment មានការទៅឋានខ្ពស់អញ្ចឹងមកហើយចំណុចមួយទៀតចំណុចទី7ត្រូវតែកុំសម្រុករៀនខ្លាំងពេកយើងលើកមកម្ដងហើយកុំធ្វើបាបខ្លួនឯងកុំដាក់កម្រិតខ្លួនឯងថារៀន2-3ថ្ងៃហ្នឹងឲ្យដាច់យប់ឲ្យចេះមកសភៅហ្នឹងទាំងអស់មិនអាចធ្វើទៅរួចទេកាលណាយើងរៀនអញ្ចឹង graphic នៃការរៀនហ្នឹងគឺថាមុនដំបូង 100% យូរទៅដល់សល់ 1% ជាដោយសារការប្រើខ្លាំងពេកឧទាហរណ៍ថាទូរស័ព្ទអញ្ចឹងយើងប្រើអស់លីងហ្មងប្រើតាំងពី 100% រហូតដល់ 0% ហើយយើងអត់មានពេលបញ្ចូល recharge battery វិញវាឆាប់ខូចថ្មយ៉ាងណាយើងនោះក៏ឆាប់ខូចសុខភាពផ្លូវកាយហើយឆាប់បាក់ទឹកចិត្តអស់កម្លាំងលែងចង់រៀនបងខ្ញុំកាលណាមានកូនសិស្សមួយរៀនអញ្ចឹងរៀនតែ2-3យប់ជួសរោមហ្មងហ្នឹងមិនប្រកែកទេរៀនគឺថារៀនតិចម្ដងហើយរៀនឲ្យរង្វាន់លើទឹកចិត្តខ្លួនឯងធ្វើលំហាត់មួយបានជោគជ័យអូសប្បាយចិត្តណាដើរបាន5នាទីទៅញ៉ាំអីកាខ្វេមួយកែវអ្នកណាចូលចិត្តស្ដាប់ចម្រៀងមួយបទអ្នកណាចង់ឆែក Facebook មួយផ្លែតហើយមកបំពេញការងារមួយទៀតហើយអានសភៅឲ្យបាន5ទំព័រទៀតចឹងតែនឹងជារឿងមួយល្អមួយទៀតរឿងរៀបចំផែនការទុកជានិច្ចកាលកុំបដិបដោយរហូតដល់នាទីចុងក្រោយហើយបានបខំធ្វើមិនបានជោគជ័យទេអ្នកខ្លះហ្នឹងមានទម្លាប់ភាសាអង់គ្លេសហៅ procrastinate ហ្នឹងគឺថារងចាំអីទេចាំស្អែកខាងស្អែកចុះអូនៅសល់មួយអាទិត្យទៀតហើយអញ្ចឹងចេះតែពន្យាពេលទៅធ្វើការងារហ្នឹងមិនបានជោគជ័យទេបើល្អមែនទែនទម្លាប់គុំបដោតខ្មែរយើងមានពាក្យមួយថាធ្វើអ្វីធ្វើឲ្យហើយកុំទុកឡើយបង្កើតគេលោកគ្រូដាក់លំហាត់មកលោកគ្រូដាក់មេរៀនឲ្យធ្វើassignment ឲ្យធ្វើបន្តិចម្ដងពីថ្ងៃហ្នឹងទៅហើយសូម្បីតែមួយថ្ងៃបានមួយបន្ទាត់ក៏គួរតែធ្វើថ្ងៃហ្នឹងឲ្យហើយតិចម្ដងចុងក្រោយយើងអាចមានពេលត្រឡប់មកមើលការងាររបស់យើងវិញជារឿងមួយធ្វើឲ្យយើងនឹងបានការងារនឹងសម្រេចល្អហើយចំណុចមួយទៀតបើពិបាកបើមិនចេះត្រូវរកជំនួយអ្នកណាក៏ដោយជាមិត្តភក្តិជាបងប្អូនជាគ្រូក៏ដោយសួរមិនកុំខ្លាចព្រោះគ្រូចង់ឲ្យតែយើងសួរចង់ឲ្យយើងចេះដឹងណាស់ឲ្យតែយើងបានសួរឆ្ងល់រឿងមេរៀនហ្នឹងលោកចាំតែជួយយើងទេហើយអាហ្នឹងរឿងរកជំនួយឆែកតាមអនឡាញអ៊ីនធឺណិតសួរមិត្តភក្តិកុំខ្លាចគេថាយើងអន់អ្នកដែលខ្លាចអន់នឹងឯងគឺជាមនុស្សអន់ដែរចំណុចមួយទៀតរឿងទម្លាប់ល្អមួយដែរគឺថារៀបចំកន្លែងរៀនសូត្រនឹងឲ្យបានមានរបៀបរៀបរយអ្នកខ្លះក្នុងបន្ទប់នឹងគឺថាពីទាំងអស់ពេញទាំងអស់ហើយនឹងជាកត្តាមួយenvironment បរិស្ថានក្នុងការរៀបចំបន្ទប់នឹងវាធ្វើឲ្យយើងចង់រៀនឧទាហរណ៍យើងទៅ
library ទៅបណ្ណាល័យឃើញមនុស្សគ្រប់គ្នាទាំងអស់គឺអង្គុយអានសៀវភៅហើយបើឯងទៅលោឡាចាក់ចម្រៀងស្ដាប់វាមិនកើតយ៉ាងណាក្នុងបន្ទប់យើងហ្នឹងបើសិនជាថាមានរបៀបរៀបរយក្នុងការរៀបចំសៀវភៅមានកន្លែងដាក់សមរម្យមានប៊ិចមានបន្ទាត់មានកន្លែងគេងសម្រាកហ្នឹងក៏សមរម្យស្អាតបាតវាធ្វើឲ្យចិត្តយើងហ្នឹងវាចង់រៀនបានយូរអាហ្នឹងយើងរៀបចំកន្លែងហ្នឹងបានល្អហើយបើថាគ្រូដាក់ assignment ការងារណាមិនច្បាស់លាស់ត្រូវសួរបញ្ជាក់ហ្នឹងចំណុចចុងក្រោយមួយហ៊ានសួរកុំឲ្យធ្វើទាំងស្មានពីព្រោះការធ្វើទាំងស្មានវាអាចនាំឲ្យខុសនឹងចំណុចទាំងអស់នេះជាទម្លាប់ល្អដែលធ្វើឲ្យយើងបានឆាប់ចេះឆាប់ចាំយើងខ្លួនប្រឡងដើម្បីបានបន្ទូលល្អជារឿងមួយដែលយើងចាំបាច់ត្រូវតែរៀបចំផែនការពីចម្ងាយកុំចាំដល់ពេលជិតដល់ថ្ងៃទើបប្រឹងបន្ទុកមិនបានល្អទេទោះជាពូកែប៉ុណ្ណាក៏ដោយយើងអាចមានពេលសាកសួរគ្រូពីបញ្ហាប្រឡងសាកសួរមិត្តភ័ក្តិដែលធ្លាប់មានបទពិសោធន៍ក្នុងការប្រឡងហ្នឹងអាចឲ្យគេផ្ដល់យោបល់ហើយបើមានបញ្ហាការសង្ស័យអីផ្សេងៗយើងអាចសាកសួរបន្ថែមអញ្ចឹងជារឿងមួយដែលយើងត្រៀមពីចម្ងាយអ្នកដែលជោគជ័យគឺអ្នកដែលបានត្រៀមទុកការមើលមេរៀនហ្នឹងឲ្យបានយូរពីចម្ងាយកុំចាំពញាពេលខ្មែរយើងមានពាក្យមួយថាធ្វើអីធ្វើឲ្យហើយកុំទុកឡើយបង្កើតគេកុំរងចាំដល់ដង្ហើមចុងក្រោយបានប្រឹងមិនប្រកែកទេទី2គឺថាសង្ខេបមេរៀនអ្នកដែលប្រកែកហ្នឹងគឺជាមនុស្សដែលអាចមើលមេរៀនបានទាំងមូលតាមរយៈការសង្ខេបមេរៀនព្រោះអ្នកដែលសង្ខេបមេរៀនបានតើតើអ្នកហ្នឹងយល់ពីមេរៀនហ្នឹងមើលពីខ្លឹមសារនៃមេរៀនហ្នឹងទាំងមូលបានអញ្ចឹងកត់ចំណុចសំខាន់របស់មេរៀនហ្នឹងមកទុកហើយសំខាន់ជាងការ note នឹងទៀតគឺ review យកមកមើលចុះមើលឡើងមើលចុះមើលឡើងពីព្រោះ memory ការចងចាំរបស់យើងនឹងមិននៅបានយូរទេវាត្រូវការមើលទៅវិញទៅមកហាក់ដូចជាថាយើងផ្ទុកឯកសារអញ្ចឹងបើกระดาษមួយស្លឹកផ្ទុកក្នុងបន្ទប់នឹងឯកសាររាប់ម៉ឺនស្លឹកយើងមិនងាយរកឃើញទេប៉ុន្តែបើយើង copy กระดาษហ្នឹងវា1000 2000ស្លឹកទៅឱកាសឆានដើម្បីទៅរកกระดาษវិញហ្នឹងกระดาษហ្នឹងវិញហ្នឹងវាងាយយ៉ាងណា memory របស់យើងហ្នឹងក៏អញ្ចឹងដែរយកមក review មើលចុះមើលឡើងពេលដំណេរកាន់กระดาษហ្នឹងមកបើកមើលពេលមុននឹងគេងពេលងើបពីគេងពេលទៅណាក៏ត្រូវមាន note នឹងជាមួយដើម្បី review ហើយមួយទៀតបើដើម្បីឲ្យប្រកែត្រូវតែសាកធ្វើហាត់ធ្វើលំហាត់ជាលំហាត់គីមីក្តីជាលំហាត់រូបគណិតក្តីជីវៈក្តីឬក៏ថាលំហាត់អីក៏ដោយព្យាយាមសាកធ្វើមើលដោយខ្លួនឯងសាកល្បងចំណេះដឹងដោយខ្លួនឯងមិនអាចចាំដល់ថ្ងៃប្រឡងហើយទើបធ្វើកាំងណាបើកាំងទៅមុខលេងរួចបើយើងធ្វើមុនឲ្យហើយយើងអាចដឹងពីសមត្ថភាពរបស់យើងបានហើយមានពេលអាចសួរគេបញ្ជាក់បានសំខាន់មួយទៀតចំណុចមួយទៀតគឺការពិភាក្សាជាក្រុមមានប្រយោជន៍ច្រើនណាស់ទោះជាយើងពូកែប៉ុណ្ណាក៏ដោយឬក៏យើងមិនសូវពូកែចាំបាច់ពឹងផ្អែកទៅលើការពិភាក្សាជាក្រុមឲ្យគេជួយបង្ហាត់ជួយណែនាំផ្ដល់យោបល់គ្នាទៅវិញទៅមកធ្វើឲ្យការសិក្សានឹងចាំបានយូរជាងការរៀនដោយម្នាក់ឯងហ្នឹងអ្នកខ្លះខ្ជិលខាតពេលតែមើលខ្លួនឯងក៏ចេះត្រូវហើយមើលខ្លួនឯងក៏ចេះដែរប៉ុន្តែបើមានឱកាសបានជួបជុំគ្នាពិភាក្សាជាក្រុមធ្វើឲ្យចំណេះដឹងហ្នឹងកើនឡើងហើយធ្វើឲ្យការចងចាំហ្នឹងក៏អាចគ្រាន់បើជាងការអានម្នាក់ឯងដែរពីព្រោះត្រូវប្រើឱកាសក្នុងការអានម្ដងហើយត្រូវប្រើឱកាសក្នុងការនិយាយជាមួយមិត្តភ័ក្តិនោះបានម្ដងទៀតហើយនឹងស្ដាប់ទទួលព័ត៌មានផ្សេងៗមួយទៀតហ្នឹងជាចំណុចមួយចំណុចខ្លាំងជាងនឹងទៀតខ្លាំងជាងពិភាក្សាក្រុមទៅទៀតគឺការបង្រៀនអ្នកដទៃបើចង់ចេះមុខវិជ្ជាអីរកកូនសិស្សមកពង្រៀន
មុខវិជ្ជានឹងយើងនឹងអាចទៅជាមនុស្សដែលពូកែក្នុងផ្នែកនឹងមុខវិជ្ជានឹងមិនខានទេហើយកុំចាំបាច់ទៅបើកសាលាបង្រៀនមិត្តភ័ក្តិរបស់យើងនៅក្នុងថ្នាក់អ្នកណាដែលមិនសូវចេះមិនសូវយល់ហើយយើងចេះយើងយល់កុំកំណាញ់ចំណេះបង្រៀនគេកើនចំណេះដឹងខ្លួនឯងហាក់ដូចជាថាយើងមានទៀនអុចមួយបំភ្លឺហើយម្នាក់ទៀតយើងទៅជួយបំភ្លឺម្នាក់ទៀតពន្លឺនឹងធ្វើឲ្យភ្លឺកាន់តែខ្លាំងឡើងយើងក៏ភ្លឺអ្នកដទៃក៏ភ្លឺយើងនឹងអ្នកភ្លឺជាងគេបង្រៀនសំខាន់ណាស់បើមានឱកាសយើងគួរតែចូលទៅអង្គុយប្រឡងនៅបន្ទប់ដែលយើងត្រូវប្រឡងយើងធ្វើម៉េចហាត់ទម្លាប់ខ្លួនកុំឲ្យមានការភ័យតក់ស្លុតពេលការប្រឡងមកដល់ចូលទៅអង្គុយក្នុងនឹងកាន់សភៅកាន់ប៊ិចចូលទៅសាកធ្វើលំហាត់នៅក្នុងនឹងអញ្ចឹងយើងស៊ាំនឹងបរិស្ថានក្នុងបន្ទប់ហ្នឹងយើងអាចមានការជឿទុកចិត្តខ្លួនឯងខ្ពស់មិនភ័យមិនបារម្ភមិនខ្លាចទេពេលចូលទៅដល់ចំណុចមួយទៀតគឺថាកុំគ្រាន់តែចាំកុំគ្រាន់តែទិញឲ្យចាំមាត់ធ្វើម៉េចអាចយល់អំពីសេចក្តីនឹងផងក៏ជារឿងមួយល្អដែរការចាំមាត់ទៅទេវាអាចធ្វើឲ្យយើងភ្លេចដល់ភ្លេចនឹកមិនឃើញប៉ុន្តែបើយើងយល់ផងអាចជួយឲ្យការចងចាំហ្នឹងកាន់តែរឹងមាំអញ្ចឹងចាំផងយល់ផងជារឿងមួយល្អហើយកុំភ្លេចថាទោះជាប្រកែប៉ុណ្ណាក៏ដោយចំណុចមួយដែលត្រូវចងចាំចំពោះអ្នកប្រឡងកុំភ្លេចឲ្យសោះថាត្រូវតែរៀនបន្ថែមហើយបន្ថែមទៀតកុំមើលងាយចំណេះឲ្យសោះព្រោះអ្នកដែលមានសេចក្តីប្រមាទតែងតែដល់នៅសេចក្តីវិនាសនេះជាចំណុចខ្លះតាក់ទងនឹងអ្នកដែលត្រូវរៀបចំខ្លួនឯងមុនពេលប្រឡងអ្នកខ្លះនិមន្តលោកឲ្យស្រោចទឹកដើម្បីឲ្យយើងកុំឲ្យភ័យខ្លាចជាប្រពៃណីមួយប៉ុន្តែមិនប្រកាសទេប្រសង់អង្គខ្លះក៏ប្រឡងក៏ធ្លាក់ខ្លួនឯងក៏មានដែរអ្នកខ្លះទៀតល្អជាងនឹងទៅទៀតគឺថាទៅថ្វាយបង្គំលាពុកម្ដាយឲ្យពុកម្ដាយឲ្យពរការថ្វាយបង្គំលាពុកម្ដាយមិនមែនឲ្យពុកម្ដាយឲ្យពរទេតែសំខាន់នោះគឺថាការគោរពដឹងគុណចំពោះការលះបង់របស់លោកពុកម្ដាយដែលប្រឹងប្រែងឲ្យកូនចៅទៅរៀនទៅសូត្រនឹងក៏ជារឿងមួយល្អរឿងមួយដែលល្អគឺថាការសំស្មារតីរឿយទម្លាប់កុំឲ្យខ្លួនឯងមានការភ័យតក់ស្លុតពេលចូលទៅក្នុងថ្នាក់កុំឲ្យបែកញើសដៃបែកញើសជើងញញីញញ័រត្រូវត្រៀមស្មារតីកុំឲ្យភ័យតក់ស្លុតប្រាប់ខ្លួនឯងកុំឲ្យភ័យតក់ស្លុតហ្នឹងតាំងពីមុនពេលប្រឡងឲ្យឆ្ងាយទៅហ្នឹងហើយជាទម្លាប់នៃការសាងស្មារតីកុំឲ្យមានការភ័យតក់ស្លុតបន្ទូលល្អក្នុងការប្រឡងសិស្សត្រូវតែមានស្មារតីស្វាហាប់មុននឹងពេលចូលប្រឡងហ្នឹងទម្លាប់ដល់កម្លាំងចិត្តឲ្យខ្លួនឯងនិយាយជាមួយខ្លួនឯងថាខ្លួនឯងអាចធ្វើកើតហើយកុំឲ្យភ័យតក់ស្លុតហ្នឹងមិនមែនចេះតែកុំឲ្យភ័យតក់ស្លុតបានទេត្រូវចេះរៀនញញឹមដាក់ខ្លួនឯងត្រូវចេះផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងផ្ដល់តម្លៃឲ្យខ្លួនឯងថាខ្លួនឯងអាចធ្វើទៅរួចកុំញញីញញ័រកុំភ័យកុំតក់កុំស្លុតអាហ្នឹងជារឿង psychology ហើយមានតែស្មារតីទេដែលអាចជួយយើងឲ្យឆ្លងផុតអំពីការប្រឡងហ្នឹងដោយជោគជ័យទៅបានស្មារតីហ្នឹងត្រូវសំជារឿយមិនមែនតដល់ពេលប្រឡងហ្នឹងឯងពេលចូលទៅក្នុងថ្នាក់ហើយបើយើងអាចរើសកន្លែងប្រឡងបានជារឿងមួយគួរតែរើសកន្លែងណាដែលយើងគិតថាមិនសូវមានការរំខានបើអាចអង្គុយនៅកន្លែងណាកន្លែងគៀនឬក៏កន្លែងកដាលយើងគិតថាយើងចូលចិត្តយើងរើសកន្លែងហ្នឹងបើយើងរើសមិនបានអាហ្នឹងជារឿងរបស់អនុរិយអ្នករៀបចំហើយពេលគេចែកกระดาษប្រឡងយកមកត្រូវមើលសំណួរប្រឡងទាំងអស់កុំចាប់ផ្ដើមធ្វើភ្លាមត្រូវមើលសំណួរមានប្រមាណសំណួរណាបានពិន្ទុប្រមាណហើយ scan through បើន័យថាអានមើលទ្រុសទាំងអស់សិនអាហ្នឹងជាចំណុចមួយ
ហើយចាប់ផ្ដើមធ្វើសំណួរគឺថាធ្វើសំណួរណាដែលស្រួលជាងគេដំបូងកុំធ្វើសំណួរណាដែលពិបាកតែធ្វើសំណួរស្រួលៗពីព្រោះបន្ទុកបានពីសំណួរស្រួលហ្នឹងហើយបើបានសំណួរស្រួលនឹងបានហើយសំណួរពិបាកមកដល់យើងធ្វើបានមិនបានក៏យើងបានសំណួរស្រួលនឹងរួចហើយចំណុចសំខាន់មួយទៀតការធ្វើសំណួរចាំបាច់ត្រូវតែអានសំណួរនឹងឲ្យបានច្បាស់ឲ្យបានប្រកបវិជ្ជាមែនទែនពីព្រោះសំណួរជួនកាលគេមានតិចនិចលាក់ឬក៏បន្លំភ្នែកអញ្ចឹងត្រូវអានឲ្យបានច្បាស់លាស់បើសំណួរនឹងជាសំណួរ multiple choice ខ្មែរយើងហៅពហុជ្រើសរើសមានជម្រើស3 4អញ្ចឹងទៅព្យាយាមកុំរើសជម្រើសត្រូវមុនព្យាយាមមើលដែលចម្លើយណាខុសយើងគូសចម្លើយនឹងចោលហើយទុកចម្លើយមួយចុងក្រោយជាចម្លើយដែលយើងគិតថាត្រឹមត្រូវកុំរើសអាណាត្រូវអាហ្នឹងបើសិនជាសំណួរតាក់ទងនឹងពហុជ្រើសរើសឬក៏គេហៅអង់គ្លេសហៅ multiple choice បើតាក់ទងនឹងសំណួរសរសេរចាំបាច់ត្រូវតា note មានกระดาษមួយ note អ្វីដែលខ្លួនឯងចង់សរសេរហ្នឹង note ទុក note 1 2 3 4 5ចំណុចហ្នឹងទៅហើយនឹងសេចក្តីអធិប្បាយដែលងាយភ្លេចយើង note ទុកជៀសវាងដល់ពេលយើងសរសេរយើងភ្លេចអញ្ចឹងយើងសរសេរយើង note ទៅយើងមានអ្វីជាគោលសម្រាប់យើងសរសេរហ្នឹងអាហ្នឹងជាសំណួរដែលយើងត្រូវឆ្លើយបើសិនបើជួបនឹងសំណួរណាដែលយើងឆ្លើយមិនរួចម្លងទុកសិនកុំតក់ស្លុតកុំស្លន់ស្លោកុំភ័យកុំបារម្ភខ្លាំងពេកម្លងសំណួរនឹងសិនទៅធ្វើសំណួរណាដែលយើងចេះហើយចាំបើមានសល់ពេលយើងត្រឡប់មកធ្វើសំណួរនឹងវិញអាហ្នឹងជាតិចនិចមួយដើម្បីបានបន្ទូលល្អចំណុចមួយទៀតថាសំណួរត្រូវតែឆ្លើយគ្រប់សំណួរកុំចេះតែមួយឆ្លើយតែមួយនឹងឡើងអស់ពេលហើយស្រាប់តែ2 3សំណួរទៀតយើងអត់បានឆ្លើយអានឹងជាការយល់ច្រឡំធំណាគ្រូមិនមែនឲ្យបន្ទុកទៅលើចំណេះដែលយើងចេះលើសំណួរទេគ្រូឲ្យបន្ទុកទៅលើចំណេះដែលយើងឆ្លើយគ្រប់សំណួរហ្នឹងបានប៉ុណ្ណាឆ្លើយប៉ុណ្ណឹងឆ្លើយឲ្យបានគ្រប់សំណួរទោះជាឆ្លើយខុសឆ្លើយត្រូវយ៉ាងម៉េចក៏ដោយត្រូវតែឆ្លើយឲ្យបានគ្រប់សំណួរហើយបើសង្ស័យលើសំណួរណាហ៊ានលើកដៃសួរកុំបដោយឲ្យធ្វើទាំងសង្ស័យពីព្រោះធ្វើទាំងសង្ស័យនាំឲ្យខុសទៅវាបាត់បន្ទុកតែម្ដងពេលប្រឡងរួចហើយជារឿងមួយគួរតែរក្សាចិត្តកុំឲ្យមានសេចក្តីក្តៅក្រហាយស្ដាយក្រោយបន្ទោសខ្លួនឯងគួរតែចេះគួរតែចុះពីព្រោះវាធ្វើឲ្យសៅហ្មងចិត្តទេឧបមាថាយើងប្រឡងម៉ោងទី1យើងមានចំណុចត្រូវច្រើនហើយមានចំណុចខុសខ្លះហើយបើយើងគិតខុសយើងទៅបន្ទោសខ្លួនឯងថាហេតុអីអញធ្វើអញ្ចឹងមិនគួរអញ្ចឹងសោះគួរតែចេះវិញគួរតែចេះវិញធ្វើឲ្យសៅហ្មងហើយយើងមិនបានត្រៀមខ្លួនសម្រាប់ប្រឡងម៉ោងបន្តទៀតទេអញ្ចឹងដើម្បីលើកទឹកចិត្តខ្លួនឯងគឺថាយើងថាអូខ្ញុំធ្វើបានម៉ោងទី1រួចចាស់បើទោះជាខុសខ្លះក៏ខ្ញុំសប្បាយចិត្តខ្ញុំប្រឹងអស់ពីលទ្ធភាពដែលខ្ញុំធ្វើបានរៀនលើកទឹកចិត្តខ្លួនឯងហាក់ដូចថាយើងឆាចថ្មទូរស័ព្ទបន្ថែមអញ្ចឹងឲ្យមានកម្លាំងដើម្បីប្រឡងនៅម៉ោងក្រោយបន្តទៅទៀតហ្នឹងចំណុចសំខាន់មួយទៀតអញ្ចឹងក្នុងការត្រៀមខ្លួនប្រឡងនេះសំខាន់បំផុតជាងគេគឺថាការត្រៀមរៀបចំចិត្តគំនិតការឲ្យកម្លាំងចិត្តខ្លួនឯងការចេះញញឹមខ្លួនឯងការលើកទឹកចិត្តខ្លួនឯងហើយនឹងការប្រមូលចំណេះដឹងទាំងឡាយដែលយើងមានកន្លងមកត្រៀមខ្លួនពីមុនមកមិនមែនមកត្រៀមមួយថ្ងៃពីរថ្ងៃពេលប្រឡងត្រៀមចំណេះដឹងដែលត្រៀមកន្លងមករួមជាមួយនឹងកម្លាំងកាយគឺសុខភាពរបស់យើងរឹងមាំតាមរយៈការដេកសម្រាកឲ្យបានគ្រប់គ្រាន់បរិភោគឲ្យបានសមរម្យមានកម្លាំងកំហែងហើយនឹងចិត្តគំនិតរបស់យើងនឹងស្វាហាប់រឹងមាំស្មារតីនឹងណូហើយបច្ចេកទេសក្នុងការធ្វើការប្រឡងបាញ់មិញនេះនឹងគឺថាអាចជួយឲ្យយើងបានជោគជ័យក្នុងការប្រឡងនឹងមិនខានទេហើយយើងរៀនរក្សាកម្លាំងចិត្តឲ្យបានខ្លាំងក្នុងការតស៊ូព្យាយាមបើទោះជាខុសខ្លះកុំបន្ទោសខ្លួនឯងនឹងជារឿងសំខាន់